ថាថានឹងមានការផ្លាស់ប្ដូរតើស្ថានភាពនឹងផ្លាស់ប្ដូរទៅយ៉ាងណាពីព្រោះថានៅក្នុងអង្គការសហជីវជាតិមានមហាអំណាច5ហើយមានចិនហើយរុស្ស៊ីហាក់ដូចជាមានទំនាក់ទំនងល្អជាមួយនឹងប្រទេសកម្ពុជាដោយលោកមានប្រសាសន៍ចឹងថាអាចនឹងការពារពីប្រទេសចិនឬក៏អាចនឹងមានរុស្ស៊ីថែមទៀតអញ្ចឹងការផ្លាស់ប្ដូរដែលលោកមានប្រសាសន៍ហ្នឹងតើសំដៅទៅលើយ៉ាងម៉េចខ្លះមិនចាំបាច់ឆ្លងកាត់តាមក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានប្រទេសចិនក្នុងនោះដែរតែមានការព្រួយបារម្ភកំណត់តាមរូបភាពផ្សេងទៀតនៅតំបន់យើងនៅទ្វីបអាស៊ីនៅក្នុងពិភពលោកតាមរយៈអង្គការផ្សេងផ្សេងទៀតដូចយើងឃើញពេលថ្មីថ្មីនេះយើងឃើញថាសហភាពអឺរ៉ុបសហភាពអឺរ៉ុបជាលើកទី1ដែលគេដាក់ទណ្ឌកម្មមកលើរបបលោកហ៊ុនសែនហើយទណ្ឌកម្មនេះគឺមានឥទ្ធិពលខ្លាំងណាស់ពីព្រោះតាក់ទងទៅនឹងការនាំចូលទំនិញមកក្នុងទ្វីបអឺរ៉ុបនាំពីប្រទេសកម្ពុជាមកហើយតែគេដាក់ទណ្ឌកម្មពីបាត់ទីសានេះគឺច្បាស់ជាមានឥទ្ធិពលច្បាស់ជាមានការរំជើបរំជួលយ៉ាងខ្លាំងនៅប្រទេសកម្ពុជាហើយប្រជារាស្ត្រខ្មែរមិនបដោយហើយលោកហ៊ុនសែនចាក់ប្រជារាស្ត្រខ្មែរធ្វើជាចំណាក់ខ្មាំងឲ្យប្រជារាស្ត្រខ្មែរទទួលទណ្ឌកម្មដោយសារលោកហ៊ុនសែនជំនួសលោកហ៊ុនសែនខ្ញុំជឿថាមជ្ឈដ្ឋានខ្មែរទាំងអស់មានទាំងកងកម្លាំងប្រដាប់អាវុធផងដែរច្បាស់ជាប្រតិកម្មមិនឲ្យជាតិយើងស្លាប់ដោយសារតែលោកហ៊ុនសែនលោកហ៊ុនសែនជាមនុស្សដែលនាំមកបញ្ហាដល់ប្រទេសកម្ពុជាលោកហ៊ុនសែនដែលនាំមកគ្រោះថ្នាក់ឲ្យប្រទេសកម្ពុជាលោកហ៊ុនសែនជាមនុស្សចង្រៃប្រទេសកម្ពុជាប្រជាជាតិខ្មែរមិនត្រូវទុកមនុស្សចង្រៃឲ្យដឹកនាំប្រទេសទេពីព្រោះវាចង្រៃដល់គេដល់ឯងគឺខ្មែរចង់បានសេចក្តីសុខខ្មែរចង់ស្គាល់នូវភាពសម្បូរសប្បាយរុងរឿងត្រូវតែផ្លាស់ប្ដូរដកលោកហ៊ុនសែនចេញលោកធានសមាជិកនៅពេលដែលលោកមានប្រសាសន៍ថានឹងប៉ះពាល់ច្រើនដោយសារថាបញ្ហាកម្មករបញ្ហារោងចក្រឬបញ្ហានាំទំនិញចូលមកកាន់ទីផ្សារសហភាពអឺរ៉ុបគឺគោលនយោបាយ EBA Everything But Arms គឺមានន័យថាចូលនាំចូលផលិតផលទាំងអស់លើកលែងតែអាវុធមួយមកកាន់សហភាពអឺរ៉ុបហ្នឹងតែមកដល់ពេលនេះគេនឹងធ្វើយ៉ាងម៉េចពីព្រោះថាគេអាចនឹងទុកពេល6ខែដើម្បីត្រួតពិនិត្យនៅពេលនេះអាចនឹងថាវាយឺតពេលទេឬក៏អាចនឹងកែប្រែស្ថានភាពបានឬក៏យ៉ាងណារវាងអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាបាទមិនយឺតពេលទេខ្ញុំជឿថាអាស្រ័យលើលោកហ៊ុនសែនព្រោះលោកហ៊ុនសែនគាត់អាណិតប្រជារាស្ត្រខ្មែរគាត់ស្រឡាញ់ប្រជារាស្ត្រខ្មែរជាពិសេសអាណិតកម្មករស្រឡាញ់កម្មករកុំឲ្យកម្មកររងគ្រោះដោយសារទង្វើអាក្រក់របស់គាត់ដោយសារអំណាចប្រជារបស់គាត់ពីព្រោះអន្តរជាតិគេស្រឡាញ់ខ្មែរគេអាណិតខ្មែរតែគេជំរុញឲ្យលោកហ៊ុនសែនកែខ្លួនគេចង់ឲ្យលោកហ៊ុនសែនដោះលែងលោកសុនសុខាដោះលែងអ្នកទស្សនយោបាយទាំងអស់ទម្លាក់ចោលការចោទប្រកាន់ទាំងអស់មកលើអ្នកសាហាជាតិអ្នកប្រជាធិបតេយ្យឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអ្វីដែលអន្តរជាតិគេទាមទារនេះគឺល្អសម្រាប់ប្រទេសកម្ពុជាយើងបានសិទ្ធិសេរីភាពឡើងវិញយើងមានលទ្ធិប្រជាធិបតេយ្យប្រជារាស្ត្រអាចបោះឆ្នោតជ្រើសរើសមេដឹកនាំឬគណៈបក្សណាដែលលោកស្រឡាញ់មានអីអាក្រក់គឺល្អសម្រាប់ស្រុកយើងឯតារឿងអីមនុស្សហ៊ុនសែនមិនព្រមគឺអីមនុស្សហ៊ុនសែនជំទាស់លោកហ៊ុនសែនមិនត្រូវគិតតែប្រយោជន៍ខ្លួនគាត់ក្រុមគ្រួសារគាត់បាក់ពួកគាត់ចង់ក្រាញអំណាចក្រាញអំណាចដល់ធ្វើអាក្រក់ទៅគេផ្ដំទាទោះគេដាក់ទណ្ឌកម្មដល់ធ្លាក់មកលើនរណាធ្លាក់មកលើប្រជារាស្ត្រខ្មែរដូច្នេះលោកហ៊ុនសែនគាត់យកប្រជារាស្ត្រខ្មែរធ្វើជាខែលគាត់ជាមនុស្សកំសាកអាពីព្រោះយើងធ្វើអីអាក្រក់យើងត្រូវទទួលខុសត្រូវមិនត្រូវចាប់ប្រជារាស្ត្រខ្មែរធ្វើជាខែលឲ្យទទួលទណ្ឌកម្មជំនួសលោកហ៊ុនសែនហើយទណ្ឌកម្មដោយសារលោកហ៊ុនសែនតែខ្ញុំជឿថាក្នុងរយៈពេល6ខែនេះលោកហ៊ុនសែនអាចភ្ញាក់ខ្លួនអាចដឹងខ្លួនអាចកែខ្លួនកែនយោបាយអាក្រក់ដែលគាត់បានអនុវត្តប្រហែលឆ្នាំកន្លងទៅនេះដើម្បីឲ្យអន្តរជាតិគេផ្អាកការដាក់ទណ្ឌកម្មគេផ្ដល់ជំនួយឲ្យយើងជំនួយពេញលិញជំនួយគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើបានឡើងប្រាក់ខែហើយជំរុញឲ្យមានឧស្សាហកម្មផ្សេងផ្សេងទៀតមានការងារធ្វើថ្មីថ្មីទៀតច្រើនទៀតមិនមែនតែការងារកាត់ដេរមួយទេបាទ
នៅក្នុងពេលបច្ចុប្បន្ននេះឃើញដូចថាមានសន្ទុះខ្លាំងរវាងពលរដ្ឋខ្មែរគ្រប់គ្រងទាំងសងខាងដូចថាដូចជាមានការបញ្ចេញមតិរិះគន់គ្នាទៅវិញទៅមកខ្លាំងមែនទែនហើយនៅស្របពេលជាមួយគ្នានេះដែរឃើញមានបណ្ឌិតនៅក្នុងប្រទេសកម្ពុជាដូចលោកបណ្ឌិតឡាំបង្ហៃលោកលឺលៃស្រេងដែលជាប្រតិចារអីហ្នឹងហើយនឹងលោកបណ្ឌិតប្រហែលលោកបណ្ឌិតមាននីទៀតលោកបណ្ឌិតសេងសេរីលោកបណ្ឌិតប៉ាច័ន្ទរឿនហើយមានអ្នកផ្សេងផ្សេងទៀតបានសរសេរលិខិតមួយទៅព្រះមហាក្សត្រដើម្បីឲ្យព្រះអង្គមានពរាជអន្តរាគមអំពីរឿងនយោបាយស្រុកខ្មែរហ្នឹងតាំងពីមុនការបោះឆ្នោតមែនប៉ុន្តែហាក់ដូចជាមិនទាន់កើតឃើញឡើងទីមួយឬថាចង់ឲ្យមានការផ្សះផ្សាជាតិមានសន្តិភាពពិតប្រាកដការបោះឆ្នោតនឹងត្រូវគេទទួលស្គាល់ជាអន្តរជាតិពិតប្រាកដអញ្ចឹងទៅហើយនេះគឺជាការសរសេរលិខិតមួយទៅអង្គព្រះមហាក្សត្រតើរឿងនេះលោកក៏គ្រប់គ្រងយ៉ាងណាហើយលោកចង់ឃើញដូចថាបរិយាជនទីព្រះមហាក្សត្រយ៉ាងណាថាអាចនឹងថាបរទេសមិនអាចជឿជ្រែកបានប៉ុន្តែតើផ្ទៃក្នុងកម្ពុជាអង្គព្រះមហាក្សត្រអាចមានប្រិយអន្តរាគមរឿងនឹងបានទេតើលោកយ៉ាងណាហើយគ្រប់គ្រងយ៉ាងណាដែរខ្ញុំគាំទ្រការប្រួយផ្ដើមគំនិតបំណងល្អចង់ឲ្យព្រះមហាក្សត្រលោកធ្វើព្រះរាជអន្តរាគមជួយស្ដារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សសិទ្ធិទូទៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគឺខ្ញុំគាំទ្រគ្រាន់តែខ្ញុំមានការបារម្ភបន្តិចពីព្រោះខ្ញុំឃើញថាលោកហ៊ុនសែនបានចាក់ព្រះមហាក្សត្រធ្វើជាចំណាប់ខ្មៅគឺលោកហ៊ុនសែនណាក្នុងកដាប់ដៃគាត់រស់នៅលើទឹកដីប្រទេសកម្ពុជាមិនថាស្ដេចមិនថារាជគឺលោកហ៊ុនសែនចាប់ធ្វើចំណាប់ខ្មាំងរបស់គាត់អញ្ចឹងហើយបានខ្ញុំហ៊ាននិយាយអះអាងថាព្រះមហាក្សត្រសពថ្ងៃជាចំណាប់ខ្មាំងរបស់លោកហ៊ុនសែនព្រោះលោកហ៊ុនសែនចង់ប្រឹងខ្ញុំថាខ្ញុំមើលងាយព្រះមហាក្សត្រពីព្រោះខ្ញុំនិយាយការពិតថាលោកហ៊ុនសែនចាប់ព្រះមហាក្សត្រធ្វើចំណាប់ខ្មាំងប្រឹងខ្ញុំថាហ៊ានប្រឹងដោយខ្ញុំលើកឡើងថាលោកហ៊ុនសែនចាប់ព្រះមហាក្សត្រធ្វើជាចំណាប់ខ្មាំងគេប្តឹងខ្ញុំថាខ្ញុំនឹងបានចោទថាលិខិតព្រះមហាក្សត្រមួយនោះដាក់កាលបរិច្ឆេទខុសគាត់ប្តឹងថាខ្ញុំមើលងាយព្រះមហាក្សត្រតែលោកហ៊ុនសែនចាប់ព្រះមហាក្សត្រធ្វើជាចំណាប់ខ្មាំងអានឹងគឺរឹតតែមើលងាយព្រះមហាក្សត្រយ៉ាងធ្ងន់ធ្ងរជាទីបំផុតខ្ញុំជឿថាអាស្រ័យលើប្រជារាស្ត្រខ្មែរសូមឲ្យប្រជារាស្ត្រខ្មែរអត់ត្រាប់បន្តិចនេះគឺគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើបានឡើងប្រាក់ខែហើយជំរុញឲ្យមានឧស្សាហកម្មផ្សេងផ្សេងទៀតមានការងារធ្វើថ្មីថ្មីទៀតច្រើនទៀតមិនមែនតែការងារកាត់ដេរមួយទេបាទបាទយើងត្រៀមខ្លួនយើងសុខចិត្តពិបាកមួយរយៈដើម្បីដោះស្រាយបញ្ហានយោបាយគឺដោះស្រាយជារៀងរហូតពីព្រោះបើយើងទុកលោកហ៊ុនសែនឲ្យគាត់ប្រើអំណាចផ្ដាច់ការដោយសពថ្ងៃជំងឺគឺវិបត្តិនយោបាយនៅស្រុកខ្មែរនេះវានៅរ៉ាវរ៉ៃយោះយើងនឹងពិបាកយើងនឹងវិធានាយោះដូចជាដំបៅបោះដែលវាហើមមានផ្ទុះក្នុងនឹងបើយើងមិនធ្វើអីទេគឺដំបៅនឹងធ្វើឲ្យយើងឈឺយោះតែបើយើងហ៊ានវះបោះនឹងយើងបញ្ចេញផ្ទុះថាលោកហ៊ុនសែនដូចជាផ្ទុះយើងត្រូវបញ្ចេញផ្ទុះហ៊ុនសែននឹងចេញទៅពេលនឹងដំបៅយើងនឹងជាសះស្បើយប្រជារាស្ត្រខ្មែរនឹងបានសុខហើយប្រទេសយើងនឹងបានស្គាល់នូវភាពរុងរឿងប៉ុន្តែវាមិនអាចបានមកស្លៀមមួយរំពេចទេព្រោះស្ទើរតែយើងត្រាំទាំងអស់គ្នាយើងអត់ធ្មត់ទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាសុខចិត្តពិបាកមួយរយៈពេលខ្លីដើម្បីឲ្យខ្មែរបានសុខសบายរុងរឿងជួអង្វែងតទៅមុខបាទនៅក្នុងពេលដែលមានលិខិតយ៉ាងដូចនេះអញ្ចឹងមានន័យថាលោកបានទទួលគឺថាការជួនដំណឹងនឹងដែរឬក៏មិនឃើញតទៅដល់ឬក៏យ៉ាងណាលិខិតរបស់លោកបណ្ឌិតសហជីព5អ្នកហើយនឹងរួមទាំងលោកលឹកលែកផ្សេងដែលផ្ញើជូនព្រះមហាក្សត្រខាងលើខ្លួនខ្ញុំក៏បានសរសេរលិខិតថ្វាយព្រះមហាក្សត្រដែរតែអត់មានចម្លើយអត់មានប្រតិកម្មហើយខ្ញុំជន់លោកជន់ព្រះមហាក្សត្រព្រះមហាក្សត្រនោះគឺឋិតក្រោមការគៀបសង្កត់របស់ហ៊ុនសែនជាងចាំហ៊ុនសែនគាត់សម្លុតព្រះមហាក្សត្រគាត់ថាគាត់នឹងរំលាយរបបរាជានិយមគាត់នឹងប្រកាសរបបសាធារណរដ្ឋគឺគាត់ទម្លាក់ស្ដាច់គាត់ឡើងចង់ឡើងធ្វើប្រធានាធិបតីខ្លួនឯងហ្នឹងនេះធ្វើឲ្យស្ដាច់ភ័យពីព្រោះព្រះអង្គលោកមិនចង់បាត់បង់រាជបល្ល័ង្កទេចង់ឲ្យប្រទេសយើងរក្សារបបរាជានិយមប៉ុន្តែរបបរាជានិយមពេលនេះមិនមែនដូចរបបរាជានិយមមុនទេ
สำหรับการรอดอมเสียนุโลกใจแต่ช่วยการใบใจใบใจเรื่องปริเชนจักรที่มุ้ยคือสมัยสองกลุ่มเรียนยมหายไปที่ปริเชนจักรที่ปีคือสมัยฮุนเซนปริเชนจักรที่ปีนั่นคือข้อเหนียชง่ายนะปีปริเชนจักรที่มุ้ยการสมัยสองกลุ่มเรียนยมปริเชนจักรที่ปีนี่คือประมาสัตว์ลูกคือสักแน่วันนี้เดือนมีนอำนาจดูสักปีบนเชียงสักปีบนเชียงคือดูคนสายกัดจังหรือมือเลี้ยระบอบริจินิยมกัดจังหรือมือเลี้ยรีบมาดังได้มาร้องคือกัดอายช่วยบานดับจัดจังไรบานยึงเตยตัวยุลทางสถานการณ์นี้เรื่องมาสักพระองค์มันอายช่วยบานฉลาดที่คืออะไรนี่ยึงกับเอาที่เด็กมารวบรวมขณียึงเตรียมยึงเตรียมต่อสู้จมูกขณียึงส่งจัดปีบ้าอัดบทมันติดหายไปนุ๊กมาเลยนี่สมบัติคือยืนจิตขมายต่อเขียนยืนจิตมหากรุษาขมายใจมวยหากขมายในเรื่องนี้สมบัติคือเมียนตัวหนีจีสำคัญนะยืนดังทางขมายในเรื่องตึกในประเทศกัมพูชีลูกรองกาเก็บสมบัติไทยคลายเกจจับดักกบหินด้วยสำลักเกี่ยวกับพันธุ์บอกไทยครบแบบอย่างไม่ใช่ขมายยืนในขนมประเทศเป็นนี่ผมยืนทางเหมือนตอนยืนเลือกโชยจำสัญญามาตอนฟิลิปปินส์ออกน้อยพ่อสมยืนเลือกโชยเป็นขนมกาเรียบจำสถานการณ์เชื่อมตการเราการหลักโดนี้คือขมายเนื้อเดียสมดเตยแต่หยุดชอบุญกีเตยแต่ต่อมาบุญกีเตยแต่เชียนจังบกทั่วสการมาเทียบครบแบบอย่างทั่วปัตตกรรมทั่วยืนเคยยึดขมายเนื้อเดียสมดแล้วครบทุกทีเหมือนแมนแตนบารังเหมือนแมนสหรัฐอเมริกาหรือแคนาดาออสเตรเลียญี่ปุ่นเกาหลีคือเนื้อจะไล่นามีขมายวัดจะมีขมายคือขมายหยุดชอต่อมาวิปรุษยังเลยอินีสมบัติยังอัดขนาดคนแสนเลยคนแสนมันอาจมาจับยังดักกุ๊กมันอาจกับเรียมกับไฮยังตัวเจ้าคนแสนบานบังคับเปียขนาดถ้าแต่ไวยังเอาที่เป็นยี่แบบนั้นคือคนแสนรวดไอ้หนึ่งเบียนปัญหาปีพศกี้นี้ขมิ้นนั้นถ้าแต่ไวไปเชื่อบารักเราเพื่อเลยกับเรียมกับไฮโดยทุนเลยกับขมาเองโดยฉะนั้นยังอัดมีหนึ่งในขนาดคนแสนเลยเลยตึกในแต่เมียนสไลเพียบโดยในประเทศในการอธิปไตยจะประทายเป็นประกาศให้เป็นอย่างเทียบเทียมอัดเถือการลุกครูนอ้อยคนซาแน่ยังในสมมติยังเมียนชีวะเพียบซ้ำรบยังเมียนพระจมโนยังรูปบางอย่างทู่ยังเหมือนเออกาตึกส้มอ่ำน้อยปีคนซานแต่ส้มกลางเงียบปีคนซานหายยังยังจุลปิจิปรัตขมายโลกปีบ้ารูปท้องโลกไพ่คลายของแต่ยังในสมมติยังอัดแบบรู้ได้ยังรู้อย่างสู้ถ้ายังอัดเมียนกาไพ่คลายก็ใช่ยังเท่าแต่เจงมุกช่วยสกามาเพียบกรุบกรับอย่างสกามาเพียบคละยืนช่วยจิตสาธารณะปั้นสกามาเพียบคละยืนถือปีกรอยยืนหายทางคอยอย่างนอนจ้ะเหมือนจากใบใจบกไอทรานเทปันแต่ที่มันจับกุบซ้ำขึ้นนั้นสกามาเพียบอย่างอ๋อในยืนกบพงแต่ดังนอมนู้สกามาเพียบนู้นหนึ่งนอมมากในการหลักโดดเป็นนู้ยมนึกสมองเปลี่ยวเมียวเอาจอกโอนเป็นนางเงือบยืนเงือบบรรดาสมรุงจำสัญญายืนกันจังกองกำลังประดับบุตรไอ้ต่อเป็นนางยืนเงือบยืนเงือบเขี่ยมส้มอ่อนเปียวเนี้ยดอกกองกำลังประดับบนส้มปองปอนเตียนปุ่นเตียนนี่เตียนคือก้มบังสำลับไปเยี่ยมรถรถตรับเฟลไปเยี่ยมรถเงือบชอที่ปีแรกกรรมกองเป็นรงจักรบัตรกรรมกองในทางเงือบชอนั่งเงือบดำใบนั่งต่อว่าปฏิกรรมได้เหมือนแม่นเชื่อดูรุมลุ่มเหมือนแม่นเอาข้างซ้ายคนการกัดจังทำไมถ่ายเด้อวันใต้ปฏิกรรมตัวยิ่งเคยนึกน้องพิภพลูกแต่จุ่มรุ่งอ้อยจะตัดน้อมจุดประกาศจดเจงปีดำในแต่หลวงคนแสนกอดถุงตึ้งหรือกองกำลังประดับมาบุตรแต่กองกำลังประดับมาบุตรนั้นคือจิตขมายเชียมขมายโดยใช้เหมือนเธอปั้นสำลักขมายที่ไอ้เจ้ต้องกองโอนเชียนผลลิขิตอ่อนนั้นกบสับเหมือนเชียบปุ่นจนประกาศแม้เติมแต่จนประกาศได้จนขบัดเชียดเทียดแล้วเคยเนี่ยนอมจวนนอมจันโจมาปิงตึ้งปิงได้ดอกขมายคือเอาขมายบัดบังได้ทีบัดบังเสียสำใบบัดบังกลางเงียบบัดบังจีบเพียบกำลังอย่างนั้นกุศลที่เกียรติยืนนึกให้หายจากจุดกบฏเกียรติโดยใช้ส้มกองกำลังประดับอาวุธกรมสนับบนเชี่ยจุดกบฏเกียรติส้มกรมช่อคางจุดกบฏเกียรติส้มช่อคางตะเกียรติทำไมก้มเติมไปสำหรับตะเกียรติทำไมตามบนเชี่ยจุดกบฏเกียรติได้ส้มกาปี้ตะเกียรติทำไมเป็นเอาตะเกียรติทำไมเป็นสุดต่อว่าทั่วปฏิกรรมทั่วการต่อว่ากรุบแบบยางดอยซ้ำติดบิทีตามไปจุ่มรุ่งเอาจุดประกาศชกเจงปีดำไหนนึกให้เดี๋ยวหายทางการพระพโนดียืนจังบ้านต่างออกเหนียอันเลวบานลือโลกสำรังสีก็ฉลายตอบแต่หนึ่งโปรตีนอับบอดมูจำนวนโดยเจียมวยอัมปีประจิตธรรมใต้ในกรรมเหมือนเจียก็ท่าจางปีมาไปประปีชนะมนุน
ដែលបានចុះឈ្មោះចូលរួមក្នុងការប្រជុំជាតិប្រចាំឆ្នាំពីមានកិច្ចព្រមព្រៀងថ្ងៃទី28តុលាឆ្នាំ1977លទ្ធិប្រជាធិបតេយ្យចាប់ផ្ដើមចាក់ឫសនៅកម្ពុជាតែចាប់ពីថ្ងៃដែលមានរដ្ឋប្រហារថ្ងៃទី5 6មិថុនាឆ្នាំ1977មក ប្រជាធិបតេយ្យបានស្រុតចុះបន្តិចម្ដងៗនិងត្រូវរលាយបាត់សូន្យក្រោយពីមានការរំលាយគណៈបក្សសង្គ្រោះជាតិក្នុងខែវិច្ឆិកាឆ្នាំ2002អំពីការបញ្ចុះបញ្ចូលសហគមន៍អន្តរជាតិដើម្បីស្ដារប្រជាធិបតេយ្យឡើងវិញលោកសំរងស៊ីថាក្រោយពីថ្ងៃមានរដ្ឋប្រហារមកសហគមន៍អន្តរជាតិមានប្រតិកម្មយ៉ាងខ្លាំងក្លា ហើយក្រោយពីថ្ងៃដែលរដ្ឋាភិបាលហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិមកគេមានប្រតិកម្មកាន់តែខ្លាំងជាងមុនទ្វេភាគរហូតដល់គេត្រូវតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជាព្រោះតែរដ្ឋអំណាចហ៊ុនសែនមិនព្រមដោះលែងលោកប្រធានគឹមសុខាដោយគ្មានលក្ខខណ្ឌគាត់ជឿថានឹងមានការផ្លាស់ប្ដូរជាចាំបាច់មុនឆ្នាំ2019ផង ការផ្លាស់ប្ដូរមិនចាំបាច់ឆ្លងកាត់អង្គការសន្តិសុខនៃអង្គការសហប្រជាជាតិដែលមានរុស្ស៊ីនិងចិននៅក្នុងនោះទេគឺសហភាពអន្តរសភាអឺរ៉ុបអាចមានលទ្ធភាពធ្វើឲ្យមានការផ្លាស់ប្ដូរតាមរយៈគំនាបខ្លាំងៗនិងមឹងម៉ាត់លើរដ្ឋាភិបាលផ្ដាច់ការរបស់នយោបាយខ្វាងនិងការដែលប្រជាពលរដ្ឋកម្ពុជា មិនទុកឲ្យនយោបាយខ្វាងយកធ្វើជាចំណាប់ខ្មាំងនោះនយោបាយខ្វាងជាមនុស្សចង្រៃដល់គេដល់ឯងគ្រប់គ្នា 3 អំពីរយៈពេល6ខែក្នុងការដាក់គំនាបដកប្រព័ន្ធអនុគ្រោះពន្ធរយៈពេលនេះមិនយូរទេព្រោះការទាមទាររបស់គេឲ្យដោះលែងលោកកឹមសុខានិងបើកឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញ គឺល្អត្រឹមត្រូវមិនគួរនយោបាយខ្វាងមិនព្រមទេហើយមិនគួរឡើយឲ្យប្រជាពលរដ្ឋកម្ពុជាជាពិសេសកម្មករទទួលទណ្ឌកម្មចំនួនខ្លួនសម្រាប់តែបម្រើនយោបាយរក្សាអំណាចរបស់ខ្លួនសោះនយោបាយខ្វាងជាមនុស្សកំសត់ 4អំពីលិខិតរបស់ពួកបណ្ឌិត4-5នាក់ថ្វាយស្ដេចដោយធ្វើសំណូមពរឲ្យស្ដេចផែនដីអន្តរាគមន៍ផ្សព្វផ្សាយជាតិ សម្រងស៊ីគ្រប់គ្រងលិខិតនេះតែបរំពីការដែលនយោបាយខ្វាងចាប់ស្ដេចធ្វើជាចំណាប់ខ្មាំងដោយសារនយោបាយខ្វាងធ្លាប់គម្រាមរំលោភរាជានិយមយករបបសាធារណរដ្ឋដាក់ចំនួនគាត់បញ្ជាក់ថារាជានិយមទី1ខុសពីប្រជារាជានិយមទី2ឆ្ងាយណាស់ព្រោះក្នុងប្រជារាជានិយមទី2 នយោបាយខ្វាងគាត់មានអំណាចខ្លាំងជាងស្ដេចទៅទៀតដូច្នេះដើម្បីឲ្យមានការផ្លាស់ប្ដូរប្រជានុរាស្ត្រកម្ពុជាត្រូវតែងើបតវ៉ាទាំងក្នុងទាំងក្រៅចំណែកកងប្រដាប់អាវុធសូមគុំសម្លាប់ប្រជានុរាស្ត្រពូជសាសន៍ឯងគុំស្ដាប់បញ្ជាជនបដិការព្រោះជនបដិការមិនមែនត្រឹមតែបដិការប៉ុណ្ណោះទេគឺជាជនកបតជាតិ គឺជាជួនកម្ពុជាធម្មតាព្រោះគាត់បណ្ដោយឲ្យចិននិងយួនចូលមកពេញស្រុកអត់ទប់ស្កាត់ 5 អំពីអ្វីដែលត្រូវផ្លាស់ប្ដូរគឺកម្ពុជាត្រូវតែផ្លាស់ប្ដូរជួនបដិការជួនដែលក្បត់ឆន្ទៈប្រជានុរាស្ត្រកម្ពុជាឥឡូវសូមបន្ថែមសេចក្តីថ្លែងបញ្ចប់របស់លោកសំរងស៊ីដូចតទៅ បាទប្រិមិត្តលោកប្រធានសមាជិកសូមអរគុណច្រើនដែលបានផ្ដល់កិច្ចសិភាជាមួយនឹង VOA បាទឥឡូវនេះនៅនីតិចុងក្រោយតើលោកមានអ្វីជាពិសេសចុងក្រោយខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិថាទោះជារូបខ្ញុំសំរងស៊ីនៅឆ្ងាយពីប្រទេសកំណើតរបស់ខ្ញុំពីមាតុភូមិរបស់ខ្ញុំតែគ្មានថ្ងៃណាមួយគ្មានមេទីណាមួយដែលខ្ញុំមិនគិត នឹកទៅនេតភូមិកម្ពុជានឹកទៅប្រជារាស្ត្រខ្មែរនឹកទៅបងប្អូននឹកទៅកូនក្មួយទាំងអស់ខ្ញុំនឹងតស៊ូរហូតដល់ដង្ហើមចុងក្រោយរបស់ខ្ញុំដើម្បីឲ្យគេគោរពឆន្ទៈប្រជារាស្ត្រខ្មែរ
ពីពួកគេរំលោភឆន្ទៈជាទីខ្មែរគេជៀបសង្កត់ពីជន់ឈ្លីយើងយូរឆ្នាំមកហើយច្រើនទស្សវត្សមកហើយតែឥឡូវដល់ពេលយើងរើបំរាស់ព្រោះយើងរើបំរាស់มันបានពេលនេះมันនឹងជាពេលណាទៀតទេអញ្ចឹងហើយបានស្ថានភាពបច្ចុប្បន្ននេះដូចខ្ញុំលើកឡើងអបាញ់មិញគឺអំណោយផលជាទីបំផុតហ៊ុនសែនធ្វើអាក្រក់ហួសហេតុហ៊ុនសែនដល់ទីបំចប់របស់គាត់ហើយហើយបើមានស្ថានភាពអន្តរជាតិមានការលំបាកខ្លះប៉ះពាល់ដល់ជីវភាពរស់នៅរបស់បងប្អូនសូមបងប្អូនក្មួយក្មួយជាពិសេសកម្មករសូមបងប្អូនឲ្យក្មួយក្មួយអត់ធ្មត់បន្តិចយើងមានជំងឺរ៉ាំរ៉ៃយូរហើយជំងឺនោះក៏ធ្ងន់ធ្ងរដើម្បីព្យាបាលជំងឺគឺជំងឺហ៊ុនសែនហ្នឹងជំងឺនឹងឲ្យបានជាសះស្បើយយើងត្រូវតែដាក់ថ្នាំហើយថ្នាំខ្លះជាថ្នាំខិតក្តៅយើងធ្វើឲ្យយើងគ្រុនយើងចុកចាប់បន្តិចប៉ុន្តែទាល់តែប្រើថ្នាំដែលមានប្រសិទ្ធភាពបានយើងអាចជាសះស្បើយជាសះស្បើយនឹងគឺសម្រាប់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទីពិសេសសម្រាប់កូនក្មួយកម្មករហើយដល់កូនចៅយើងតទៅទៀតយើងរៀបចំប្រទេសយើងឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺមានសេរីភាពនិងមានយុត្តិធម៌សម្រាប់ជាតិខ្មែរទាំងមូលពេលនោះអនាគតរបស់យើងនឹងភ្លឺថ្លាត្រចះត្រចង់ឥឡូវនេះអាប់គួរយើងឃើញបបោកលំនឹកឃើញបាំងព្រះអាទិត្យតែមិនយូរមិនឆាប់ព្រះអាទិត្យនឹងរះឡើងវិញលើលើទឹកដីប្រទេសកម្ពុជាក្នុងពេលឆាប់ឆាប់តាមមកនេះអាឡេវបានរស់នៅក្នុងរបបរាជានិយមអស់ជាច្រើនរាជតាំងពីបុរាណកាលមកក្រោមការគ្រប់គ្រងរបស់ស្ដេចផែនដីដោយគោរពស្ដេចដែលមានទស្សពតិរាជធរក្នុងសង្គមដែលមានវប្បធម៌រុងរឿងដែលគោរពច្បាប់ទម្លាប់មានសភាវៈធម៌ល្អល្អះជាភេតរភាពស្របតាមវណ្ណៈនិងក្នុងស្មារតីស្រឡាញ់និងការពៀមាតុភូមិយ៉ាងបដូផ្ដាច់មិនបានស្គាល់របបសមូហភាពហូបបបរួមក្នុងលទ្ធិកុម្មុយនីឬលទ្ធិចរាធិបតេយ្យដែលយករាជានិយមធ្វើជាខែលនោះឡើយដូច្នេះកាលបើយើងសង្កេតឃើញថារបបនយោបាយខ្មែរបច្ចុប្បន្នមានរូបភាពជាចរ500ធិបតេយ្យអាស្រ័យរាជានិយមជាខែលវាចេះតែទោះទោះនឹងទង្វើអកតេទោះនឹងទង្វើអកតេទង្វើរំលោភសពបែបយ៉ាងទង្វើបំផ្លាញធនធានធម្មជាតិនិងទង្វើទទួលជនបរទេសឲ្យមកនៅដោយអនាធិបតេយ្យនៅកម្ពុជាពីនយោខ្វាងហើយតែងតែសង្ឃឹមថាថ្ងៃណាមួយសភាពការនៅកម្ពុជានឹងមានការផ្លាស់ប្ដូរមិនខានអាលាវក៏បានសង្កេតឃើញថាមានអង្គភាពមួយដែលអាចធ្វើឲ្យមានការផ្លាស់ប្ដូរបានប៉ុន្តែអង្គភាពនេះដែលជាគណៈបកនយោបាយប្រឆាំងបានធ្វើឲ្យបាត់បង់នៅលទ្ធភាពនេះដោយខ្លួនឯងផងដោយស្នាដៃនយោបាយខ្វាងផងហេតុការណ៍នេះកើតឡើងដោយស្នាដៃរួមរវាងមនុស្សពីរនាក់គត់គឺប្រធានលីលែងសំរងស៊ីនិងនយោបាយខ្វាងស្នាដៃរួមនេះបានបណ្ដាលឲ្យអ្វីដែលគេហៅថាប្រជាធិបតេយ្យនោះរលាយមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចរហូតស្លាប់បងទៅតែម្ដងការនេះធ្វើឲ្យអ្នកទាំងពីរចោទគ្នាទៅវិញទៅមកមិនឈប់ឈរថាជាអ្នកបំផ្លាញទៅវិញរហូតមកទល់ថ្ងៃនេះអាលាវឃើញថាមានតែប្រជានរិកកម្ពុជាតែម្នាក់ឯងគត់ដែលរងគ្រោះទទួលផលវិបាកអាក្រក់គ្រប់បែបយ៉ាងព្រោះអ្នកកាន់អំណាចដូចជានាយកខ្វាងប្រឹងប្រែងតាមគ្រប់មធ្យោបាយដើម្បីតែរក្សាអំណាចផ្ដាច់ការរបស់គាត់ឯអ្នកប្រឆាំងគិតតែប្រឹងធ្វើយ៉ាងណាឲ្យប្រជានរាជកម្ពុជាបដូរមេដឹកនាំដាក់ពួកខ្លួនចំណុះវិញគ្មានខ្វល់ពីស្ថានភាពគ្មានឯករាជ្យរបស់កម្ពុជាដែលស្ថិតនៅជ្រណបរបស់ប្រទេសអណ្ណែមនិងអណានិគមសេដ្ឋកិច្ចរបស់ពួកអន្តោសៀទេការបញ្ចុះបញ្ចូលសហគមន៍អន្តរជាតិឲ្យជួយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញតាមការដាក់សម្ពាធសេដ្ឋកិច្ចឬដកការអនុគ្រោះពន្ធនាំចូលទំនិញទៅអឺរ៉ុបមិនធ្វើឲ្យរបបនយោបាយខ្វាងមានបញ្ហាធំដុំក្នុងរយៈពេលខ្លីទេព្រោះមានអតរហៀចេញមុខមករ៉ាប់រងធានាទប់ទល់ហើយគេក៏ឃើញថានយោបាយខ្វាងគាត់យកប្រជានរាស្ត្រធ្វើចំណាប់ខ្មាំងដែរស្របគ្នានេះដែរគេក៏មើលឃើញថា
ពួកអ្នកប្រឆាំងក៏ធ្លាប់នឹងកំពុងតែចាប់ប្រជានរាជកម្ពុជាធ្វើជាចំណាប់ខ្មាំងដូចគ្នាដោយយកពាក្យប្រជាធិបតេយ្យមកបំពាក់លើស្មារតីប្រជានរាជខណៈដែលខ្លួនលើកទូលដំកើងរបបសក្តិភូមិរាជានិយមដែលមិនមានលក្ខណៈប្រជាធិបតេយ្យអីឡើយគេថានេះយកខ្វាងចង្រៃណាស់ដល់សង្គមជាតិបច្ចុប្បន្នតែបើគេយល់តាមរបៀបផ្សេងគ្នាបន្តិចក្នុងការយកប្រជានុរាស្ត្រកម្ពុជាធ្វើជាចំណាប់ខ្មាំងទាំងនាយកខ្វាងទាំងសំរងស៊ីសុទ្ធតែជាមនុស្សចង្រៃដល់ប្រជាជាតិកម្ពុជាដូចគ្នានាយកខ្វាងពិតជាជន់កំសាមែនព្រោះនាយកខ្វាងមិនហ៊ានទទួលខុសត្រូវលើទង្វើដែលបង្កផលអាក្រក់ដល់កម្ពុជាទេទុកឲ្យប្រជានុរាស្ត្រទទួលចំណុះខ្លួនវិញនឹងមិនហ៊ានឲ្យគណៈបកប្រឆាំងចូលប្រគួតដណ្ដើមសិលឹកឆ្នោតតាមស្មារតីពហុបកនៃរដ្ឋធម្មនុញ្ញផងប៉ុន្តែសំរងស៊ីក៏កំសាកមិនអន់ដែរដោយដាក់មេផាយចូលស្រុករហូតនៅពេលណាដែលខ្លួនមានបញ្ហាជាមួយនាយកខ្វាងម្យ៉ាងទៀតការអះអាងពីសំរងស៊ីថាស្ដេចជាចំណាប់ខ្មាំងរបស់នាយកខ្វាងមិនពិតជាត្រឹមត្រូវទេព្រោះស្ដេចក៏កំសាកមិនដែលហ៊ានជំទាស់ចេញមុខនឹងនាយកខ្វាងម្ដងណាទេរត់ចោលស្រុកទៅប្រទេសអតហៀនៅពេលត្រូវប្រឈមមុខនឹងបញ្ហាកំសាកមានហ៊ានចេញក្រៅស្រុកហើយប្រកាសប្រាប់ពិភពលោកថាព្រះអង្គកោតទោសរបស់ផ្ដាច់ការរបស់នាយកខ្វាងសុខប្រកាយធ្វើជាទីងងគេឬជាអ្នកតាមានតែកាយតែអត់វិញ្ញាណសំរងស៊ីថាដើម្បីឲ្យមានការផ្លាស់ប្ដូរកម្ពុជាត្រូវតែផ្លាស់ប្ដូរជួនផ្ដាច់ការជួនដែលក្បត់ឆន្ទៈប្រជានុរាស្ត្រកម្ពុជាត្រឹមត្រូវហើយតែសំរងស៊ីមិនគួរភ្លេចព្រឹត្តិការណ៍ចូលសភាចោលរបស់ខ្លួននៅថ្ងៃទី14ខែកក្កដាឆ្នាំ2014ដោយក្បត់ឆន្ទៈប្រជានុរាស្ត្រកម្ពុជាដែលប្រឆាំងមិនឲ្យចូលនោះអាលាវយល់ថាបើពួកប្រឆាំងធ្វើបដិវត្តផ្នត់គំនិតរបស់ខ្លួនឈប់ធ្វើនយោបាយប្រជាពិធឃ្លាតសច្ចភាពតម្រង់ទិសដៅតែទៅរកការដណ្ដើមអំណាចតាមរយៈការបោះឆ្នោតក្នុងរបបរណបពួកអន្អែមគណៈដែលប្រទេសជាតិគ្មានឯករាជ្យក្តីសង្ឃឹមក្នុងការផ្លាស់ប្ដូរដូចជាស្ដួចស្ដើងណាស់